ក្រុមជាជនជាតិទី3បន្តតតលជ្រាបជាមួយបដាមានអន្តរជាតិថ្មីមួយជាបន្តដោយប្រធានាធិបតីហ្វីលីពីនលោករ៉ូត្រីហ្គោឌូថាទេសម្រាប់ដាក់ទីក្រុងម៉ានីលនិងដំបង់ជំវិញក្នុងការរិទ្ធបត្តិមួយខែទៀត ប្រធាននាយកបតីហ្វីលីពីនលោក Rodrigo Duterte បានប្រកាសថាវិធានការរដ្ឋបាលមួយផ្នែកនៅក្នុងដងតំបន់ Province ជុំវិញរដ្ឋធានី Manila នឹងត្រូវបានបន្តសុពលភាពរយៈពេលមួយខែទៀតដោយចាប់ពីថ្ងៃទី1ខែកញ្ញានេះដើម្បីទប់ស្កាត់ការឆ្លងរីត្បាត COVID-19 ដែលនៅតែបន្តស្ថិតនៅក្នុងស្ថានភាពគួរឲ្យព្រួយបារម្ភនៅឡើយនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃអង្គារទី1ខែកញ្ញាឆ្នាំ2020លោក Duterte បានប្រកាសពីការសម្រាប់ចិត្តខាងលើ ២យប់ថ្ងៃច័ន្ទនៅក្នុងសន្តរកថាមួយតាមកញ្ចក់ទូរទស្សន៍បន្ទាប់ពីក្រសួងសុខាភិបាលហ្វីលីពីនបារីការពីការរកឃើញកូវីដ19ប្រចាំថ្ងៃ3446ករណីថ្មីនិងស្លាប់38អ្នកនាំឲ្យករណីឆ្លងសរុបនៅទូទាំងប្រទេសបានកើនដល់22819ករណីក្នុងនោះស្លាប់មានចំនួន3558អ្នករដ្ឋមន្ត្រីសុខាភិបាលហ្វីលីពីនលោក Fransisco Duque បានបញ្ជាក់ថាតាមរយៈការរកឃើញ នៅឆ្នងថ្មីនេះស្ថានភាពកូវីដ19នៅតែបន្តស្ថិរក្រោមស្ថានភាពគួរឲ្យប្រយ័ត្នដែលចាំបាច់ឲ្យមានការបន្តបង្ការនិងពង្រឹងវិធានការប្រយុទ្ធប្រឆាំងនិងជំរុញឆ្នងរដ្ឋបတ်ដល់ក այ សហមួយនេះបើតាមការប្រកាសរបស់លោកដូទេតេវិធានការរដ្ឋបတ်មួយផ្នែកនៅក្នុងនិងនៅតាមតំបន់ព្រាវែនរដ្ឋនីមានីលនិងត្រូវអូសបន្លាយរហូតដល់ថ្ងៃទី30ខែកញ្ញាខាងមុខ